ភ្លើងឆេះព្រៃតំបន់អាម៉ាហ្សូនស្លាប់មនុស្ស15នាក់ក្រុមអ្នកពន្លត់អគិភ័យនៅប្រទេសប៉េរូបាននឹងកំពុងប្រយុទ្ធនឹងភ្លើងឆេះព្រៃនៅតំបន់អាម៉ាហ្សូនដែលបានសម្លាប់មនុស្សយ៉ាងតិចចំនួន15នាក់កត្រឹមថ្ងៃច័ន្ទក្រសួងការពារជាតិរបស់ប្រទេសប៉េរូបានបង្ហាញពីសកម្មភាពក្រុមអ្នកពន្លត់អគិភ័យដែលកំពុងធ្វើការដើម្បីទប់ស្កាត់អគិភ័យដ៏ធំនៅក្នុងតំបន់អាម៉ាហ្សូនរីឯប្រធានាធិបតីនៃប្រទេសប៉េរូលោកស្រីឌីណាមូលូអាតេបានជាឧត្តមភិកចាក់ពិនិត្យមើលស្ថានភាពភ្លើងឆេះព្រៃនិងប្រតិបត្តិការពន្លត់របស់អាជ្ញាធរជំនាញបាទតាមអូដាំសេនីខាស្ទីឡូដែលដឹកនាំប្រតិបត្តិការពន្លត់បាននិយាយប្រាប់អ្នកសារព័ត៌មានថានៅឆ្នាំ2024រហូតមកដល់ពេលនេះមនុស្ស15នាក់ត្រូវបានសម្លាប់នៅក្នុងភ្លើងឆេះព្រៃដែលប៉ះពាល់ដល់តំបន់ធំៗចំនួន2នៃប្រទេសប៉េរូចាំពេលមានគ្រោះរាំងស្ងួតធ្ងន់ធ្ងរលោកបានបន្តថាភ្លើងឆេះព្រៃបានកើតមានតាំងពីខែកក្កដានៅក្នុងឆ្នាំនេះអគិភ័យសរុបមានចំនួន234លើកក្នុងនោះ179លើកត្រូវបានពន្លត់ទាំងស្រុង23លើកត្រូវបានគ្រប់គ្រងនិង32លើកទៀតនៅតែបន្តឆេះប្រភពបន្តថាភ្លើងបានបំផ្លាញផ្ទៃដីជិត1500ហិកតានៅទូទាំងប្រទេសដោយបំផ្លាញពោតខ្ទឹមបារាំងផ្លែអូលឹកនិងដំណាំរួមផ្សំផ្សេងៗទៀតលើពីនេះដីវាលស្មៅមានចំនួន2000ហិកតាត្រូវបានប៉ះពាល់